កំពុះតារាសម្ដែងស្រីថៃទាំង6រូបនិយាយភាសាអង់គ្លេសបានយ៉ាងស្ទាត់ជំនាញធ្វើឲ្យអ្នកស្ដាប់ចំហមកស្លងតែម្ដងផលិតផលនោះណាអាចកំបាំងនៃសម្រស់ចូលជាតំណាងចៃចៃផលិតផលគ្រឿងសម្អាងនោះណាបានបង្កើនចំណូលបង្កើនសុភមង្គលក្នុងគ្រួសារសិប្បកម្មរ៉ារីរសជាតិដើមនៃប្រជាជនខ្មែរផលិតផលម៉ៃរួយផ្ដល់ភាពស្រស់ស្អាតនិងសុខភាពល្អដល់លោកអ្នកយ៉ាងពិតប្រាកដចូលជាតំណាងចៃចៃផលិតផលរួយដឹងតែរីកចម្រើនខុនម៉ៃស៊ីស៊ីធម្មជាតិជាផលិតផលមួយជួយបំបត្តិក្លិនមាត់ឈាមអញ្ចាញនិងស្រាវថ្មិញប្រើមិនបានផលបដូរលុយវិញជ្រើសរើសតំណាងចៃចៃ24ខេត្តក្រុងទំនាក់ទំនង0776083 83ផលិតផលស្តង់ដារជំនួយសុខភាពនិងសម្រស់ស្រស់ស្អាតរបស់លោកអ្នកគឺជាទូននីតិរបស់ក្រុមហ៊ុន LC Brand ម្ដាមតូឡា Cosmetic ជាផលិតផលចេញពីរោងចក្រនៅប្រទេសថៃជួយឲ្យសម្រស់ស្រស់ស្អាតពិតពិតស្គាល់តែស្នាមញញឹមនិងក្តីសុខនៃសម្រស់ក្នុងជីវិតប្រើផលិតផល AG Leader ធ្វើឲ្យសម្រស់លោកអ្នកស្រស់ស្អាតឋិតថេរជានិរន្តរ៍ជាមួយទំនុកចិត្តខ្ពស់មិនធ្វើឲ្យលោកអ្នកខកបំណងផលិតផលរបស់ក្រុមហ៊ុន All Gold Jepo ជួយថែបំប៉នស្បែកនិងសម្រស់របស់លោកអ្នកឲ្យក្មេងជាងវ័យជាផលិតផលកូរ៉េសុទ្ធ 100% បរិយ PTV កម្រងអភិវឌ្ឍផ្សារបំណកខេត្តពោធិ៍សាត់ទិញផ្ទះនិងហាងសម្រាប់អាជីវកម្មថ្ងៃនេះនឹងចំណេញចាប់ពី $1,000 រហូតដល់ $13,000 ភ្លាមៗទាំងនេះគឺជាកម្ពុជាតារាសម្ដែងថៃដែលនិយាយភាសាបានយ៉ាងស្ទាត់ជំនាញដោយមិនចាំបាច់ត្រូវការអ្នកបកប្រែឬឧបករណ៍ជំនួសឡើយ1. ភូប្រយាបានបញ្ចប់បរិញ្ញាបត្រផ្នែកទស្សនវិជ្ជាជំនួញនិងនយោបាយនៅសាកលវិទ្យាល័យ Oxford Brock University នឹងស្ទាត់ជំនាញក្នុងការនិយាយភាសាអង់គ្លេស 2. យ៉ាយ៉ាអូរ៉េសាយ៉ាស្ទាត់ក្នុងការនិយាយភាសាអង់គ្លេសនាងក៏និយាយភាសា Novel អេស្ប៉ាញបារាំងនិងថៃបានល្អផងដែរ3. ជំពូអារយាបានចូលរួមក្នុងកម្មវិធីទូរទស្សន៍ Local English Room នៅខែសីហាឆ្នាំ2018នាងនិយាយភាសាអង់គ្លេសបានយ៉ាងស្ទាត់គួរឲ្យសរសើរខ្លាំងណាស់ 4. មីងភីឆាយាក៏មិនចាញ់តារាប៉ុន្មានរូបខាងលើនេះដែរនាងអាចនិយាយភាសាអង់គ្លេសបានយ៉ាងល្អដោយមិនត្រូវការឧបករណ៍ជំនួយឬអ្នកបកប្រែឡើយ 5. ផាទ្រីស៊ីគូតក្រៅពីមានរូបសម្រស់ស្រស់ស្អាតហើយនោះនាងក៏មានចំណេះដឹងផ្នែកភាសាអង់គ្លេសផងដែរពោលគឺអាចនិយាយបានយ៉ាងស្ទាត់ជំនាញមិនចាញ់ជនជាតិដើមឡើយ 6. បាននិយាយពីផុនស៊ូតាតាវិញនាងក៏អាចនិយាយភាសាអង់គ្លេសបានយ៉ាងស្ទាត់ជំនាញផងដែររាល់ពេលតារាស្រីរូបនេះនិយាយភាសាអង់គ្លេសម្ដងធ្វើឲ្យគ្រប់គ្នាចំហមាត់ថ្លុងតែម្ដងនាងខ្ញុំសុភាដានេពីសិល្បៈកំសាន្តដាំដងញូស